ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកម្មវិធីព័ត៌មានថ្មីទៀតហើយនៅថ្ងៃនេះយើងមានជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងអ្នកនាងត្រីដាណាទៀតហើយគូអើយគោរពណាស់ថាកាយពេជ្រត្រីដាណាចូលរួមជួយដល់អង្គការកុមារនៅសបរសធម៌កម្ពុជាកុលបុតតាមរយៈលោកជំទាវហ៊ុនសីណាតដែលមានទឹកប្រាក់រហូតដល់ទៅ លឺមុននេះបានដឹងតាមរយៈ Facebook page របស់លោកជុំទៀវហ៊ុនសីណាតប្អូនស្រីបងការរបស់សម្ដេចដាជហ៊ុនសែនបានបានខុសសារប្រាប់ឲ្យដឹងថាតាំងនាមកូនស្រីនឹមមនៈប្រធានអង្គការសប្បុរសធម៌នៅកម្ពុជាកលបុតសូមថ្លែងអំណរគុណដល់ក្រុមស្រីដាណាត្រីនិងក្រុមប្រុសបញ្ញារិទ្ធបានជួយថវិកាចំនួន10000ដុល្លារដល់កុមារកំព្រាដែលស្ថិតនៅភូមិបញ្ចាញសង្កាត់นครធំ ក្រុងសៀមរាបខេត្តសៀមរាបសូមជូនពរគួយស្រីណានាត្រីព្រមទាំងក្រុមគ្រួសារសូមឲ្យមានសុខភាពល្អស្រស់ស្អាតទទួលបានការស្រឡាញ់យកចិត្តទុកដាក់ពីមនុស្សជុំវិញខ្លួននិងសូមឲ្យមានសក្តីសុខពេញមួយជីវិតថ្ងៃទី21ខែ8ឆ្នាំ2020អញ្ចឹងតធានតឹងទៅនឹងលោកជំទាវហ៊ុនសីណាត លោកតាំងតចេញមុខចេញមាត់ជួយដល់រឿងរ៉ាវអាยុត្តិធម៌នៅក្នុងសង្គមហើយឥឡូវនេះក៏ឃើញថាណាអាម្ចាស់ត្រូវកែហាងលក់មីះនឹងពេជ្រត្រីណានាបានជួយយថាឲ្យការរហូតដល់10,000ដុល្លារសហរដ្ឋអាមេរិកឯនោះសម្រាប់ការជួយផ្គត់ផ្គង់ជាសម្ភារៈក៏ដូចជាការហូបចុករបស់ក្មេងកំប្រៀនៅគេហៅថានៅ អកលែងសបអរសធណាកម្ពុជាកលបតហ្នឹងឯងដែលមានទីតាំងប្រចាំនៅខាងខេត្តសៀមរាបនៅខាងខេត្តសៀមរាបអញ្ចឹងតាក់តងតំណឹងអ្នកនាងត្រីដណាក៏បានជួយចរើនឲ្យមកដល់ពេលនេះតាក់តងតំណឹងរឿងរ៉ាវណាគេហៅថាជន ក្រីក្រនៅតាមបណ្ដាញសង្គមដែលជួបទុកលំបាកវេទនាតោកយ៉ាកពិតប្រាកដគឺតែងតែមានមុខអ្នកនាងត្រីដណ្ណាជាជួយជាថវិការណាជាហោហែធ្វើឲ្យប្រជាមតិណិយមលេងនៅតាមបណ្ដាញសង្គមនឹងទុះការគ្រប់គ្រងនៅការធ្វើអំពើល្អរបស់អ្នកនាងត្រីដណ្ណាក៏ដូចជាការលក់នៅផលិតផលអនអិនភីអ្នកក៏ដូចជាការលក់មាសពេជ្រ កម្ពុជាណាគេហៅថាមានគ្រប់ប្រភេទក៏ឃើញថាមានបងប្អូនប្រជាជនកម្ពុជានឹងចូលរួមជួយទិញច្រើនមែនតើណាច្រើនមែនតើអញ្ចឹងតកតងតឹងអត្ថបទបរមៀនយើងក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា